OK អ្នកទាំងអស់គ្នាក្នុងវីដេអូនេះមកបង្ហាញការឡើងដើមត្នោតបេះផ្លែត្នោតតែម្ដងបាទចាំមើលពូគាត់ឡើងរួចក៏អត់ទេបាទអានេះដើមត្នោតយើងឥឡូវយើងចាប់កាមេរ៉ាមកថតដល់ចាប់ដើមឡើងតែម្ដងបាទពូឡើងរួចអត់ទេបាទមើលមុខទៅរាងស្ទាក់ស្ទើរដល់ហើយពេលនេះស្ទាក់ស្ទើររួចមិនរួចនេះដល់ពាក់កណ្ដាលវាយ៉ាងយូរដើមត្នោតហ្នឹងរាងនេះដែរបងប្អូនវារាងខ្ពស់ដែរដោយសារយើងអត់ខានខានឡើងយូរយើងខានឡើងយូរដល់អញ្ចឹងមកពីចូលឆ្នាំឡើងមែនតាឥឡូវមិនបាច់ចាំសាញ់ញ៉ាំច្រើនឥឡូវចាំមើលពូក៏ឡើងទៅបាទឡើងបានឬអត់ទេបាទដល់កន្លែងហ្នឹងហើយចាំមើលយើងខ្ជិលនេះច្រើនយើងកាត់ថាបេះបានតែម្ដងបាទតាមពិតពូបេះបានមែនចេះស្ដែងណានេះបាទហើយដងត្នោតច្រឡំដងត្នោតបងប្អូនបេះបាននេះបាទព្រោះអីដោយសារត្នោតនេះគឺអត់មានអ្នកមកបេះទេដោយសារអត់សូវមានអ្នកចេះឡើងទេបាទជំនាន់ជំនាន់មុនចាស់ចាស់ជំនាន់មុនគាត់អត់សូវបង្រៀនឲ្យឡើងថតទេឥឡូវមានតែក្មេងៗជំនាន់ក្រោយទេលើមកបង្ហាញមុខអ្នកថតតែម្ដងមកអ្នកថតនេះគឺបានតែថតទេបើថាឲ្យឡើងដើមថតគឺអំបិលតែម្ដងអំបិលបាទវីដេអូមានតែប៉ុណ្្នឹងទេបងប្អូនជួយគាំទ្រផងបាទ។